ពិធីប្រកាសតែងតាំងព្រះមេគុណនិងសហការីគុណក្នុងខេត្តកំពង់ចាមព្រះមុនីសោភ័ណ្ឌបតតាំងឆេងត្រូវបានប្រកាសតែងតាំងជាព្រះនាយកមុនីមេគុណខេត្តជំនួសមេគុណចាស់ដែលបានលាចាកសិក្ខាបទពិធីតែងតាំងនិងស្រោចស្រពសុគន្ធវារីបានធ្វើឡើងកាលពីរសៀលថ្ងៃទី13ខែមីនាឆ្នាំ2019នៅវត្តខែជ័យខុំមូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមក្រោមអធិបតីភាពសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានុនង៉ែតដោយមានការអញ្ជើញចូលរួមពីឯកឧត្តមហ៊ុនណេញអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមនិងលោកជំទាវនិងឯកឧត្តមគួយចម្រើនអភិបាលខេត្តកំពង់ចាមព្រមទាំងថ្នាក់ដឹកនាំមន្ត្រីសង្ឃប្រជាពលរដ្ឋពុទ្ធបរិស័ទយ៉ាងច្រើនកុះករផងដែរឯកឧត្តមហ៊ុនណេញអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមបានសម្ដែងនូវសេចក្តីរំភើបនិងការអបអរសាទរប្រកបដោយសទ្ធាជ្រះថ្លាចំពោះការចូលកាន់តំណែងរបស់ព្រះមន្ត្រីសង្ឃខេត្តដែលមានព្រះមុនីសោភ័ណ្ឌបតតាំងឆេងជាព្រះនាយកមុនីមេគុណខេត្តនិងការចូលកាន់តំណែងរបស់ព្រះសង្ឃស្រុកកំពង់សៀមនិងសមាជិកគ្រប់អង្គទទួលបានការតែងតាំងនាពេលនេះឯកឧត្តមបានលើកឡើងថាបន្ទាប់ពីអតីតព្រះមេគុណខេត្តចំនួនទី4បានលាចាកសិក្ខាបទព្រះមុនីសោភ័ណ្ឌបតតាំងឆេងព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះនាយកសទ្ធាបលັດគុណខេត្តក៏ត្រូវបានតែងតាំងឲ្យឡើងជាព្រះមុនីមេគុណខេត្តកំពង់ចាមដើម្បីបន្តដឹកនាំរដ្ឋបាលសង្ឃក្នុងខេត្តកំពង់ចាមឲ្យក្លាយជាព្រះមេគុណខេត្តចំនួនទី5បានរៀបរាប់ចាប់តាំងពីថ្ងៃក្រោយរំដោះ7មករាឆ្នាំ1979មកជាមួយគ្នានោះដែរព្រះសង្ឃអង្គដតីដតីទៀតក៏ត្រូវបានតែងតាំងឡើងតាមឋានានុក្រមដូចគ្នាដែរឯឧត្តមក៏បានលើកការកត់សម្គាល់ថាមិនមែនតែរូបឯឧត្តមផ្ទាល់និងរដ្ឋបាលខេត្តប៉ុណ្ណោះទេប៉ុន្តែសហគមន៍សង្ឃនិងមន្ត្រីរាជការនិងប្រជាពុទ្ធសាសនិកទូទៅក៏មកឃើញដូចគ្នាផងដែរថាសមត្ថភាពមន្ត្រីសង្ឃគ្រប់អង្គនាថ្ងៃនេះគឺពិតជាមានភាពស័ក្តិសមក្នុងភាពជាអ្នកដឹកនាំរដ្ឋបាលសង្ឃនិងសត្វតៃជាអ្នកដែលទទួលបានការគោរពស្រឡាញ់ព្រមទាំងមានការកោតសរសើរពីគ្រប់មជ្ឈដ្ឋានទូទៅផងដែរឯឧត្តមបន្តថាទាំងអស់នេះដោយសារតែប្រជាជនខ្មែរជាអ្នកជំនឿគោរពព្រះពុទ្ធសាសនាភាគច្រើនលើលប់ធ្វើឲ្យទូនីតិព្រះពុទ្ធសាសនាកាន់តែមានសារៈសំខាន់សម្រាប់ដំណើរការឆ្ពោះទៅមុខរបស់សង្គមកម្ពុជាយើងតែជាការពិតយើងអាចមើលឃើញនឹងភ្នែកនិងអាចសិក្សាបាននៅទូនីតិរបស់ព្រះពុទ្ធសាសនាក្នុងសង្គមតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះយ៉ាងណាមិញពុទ្ធសាសនាបានរួមចំណែកកសាងមនុស្សល្អតាមរយៈការអប់រំសីលធម៌និងចរិយាធម៌ព្រះពុទ្ធសាសនាធ្វើឲ្យមនុស្សស្គាល់បុណ្យបាបល្អអាក្រក់ដែលចំណុចនេះបានចូលរួមយ៉ាងសកម្មក្នុងយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលពិសេសគោលនយោបាយភូមិឃុំមានសុវត្ថិភាពតែម្ដងព្រោះថាបើសង្គមមានមនុស្សល្អកាន់តែច្រើននោះអំពើអបាយមុខក្នុងសង្គមក៏ត្រូវនឹងកាត់បន្ថយហើយស្ថិរភាពនិងសន្តិសុខសណ្ដាប់ធ្នាប់ក្នុងសង្គមក៏នឹងកើតឡើងដែលជាចំណុចស្នូលនៃជ្រុងមួយនៃយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលផងដែរស្ថិតក្នុងឱកាសនោះដែរអ្នកតំណាងរាស្ត្រខេត្តកំពង់ចាមអៃឧត្តមហ៊ុនណេងក៏បានស្នើដល់អនុសាសន៍ប្រកិនព្រះមេគុណនិងសហការីគុណថ្មីព្រមទាំងអនុគុណនិងសហការីនៃអនុគុណគ្រប់ក្រងស្រុកនៃខេត្តកំពង់ចាម1មន្ត្រីសង្ឃគ្រប់អង្គបន្តពង្រឹងកិច្ចសហការល្អជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ពិសេសមន្ទីរធម្មការនិងសាសនាខេត្តដែលជាសាសនារបស់រដ្ឋបាលខេត្តលើវិស័យធម្មការនិងសាសនា
2បន្តពង្រឹងតួនាទីរបស់សាសនាក្នុងសង្គមជាតិយើងដោយបានរៀបរាប់ខាងលើឲ្យកាន់តែល្អប្រសើរឡើងនិងកាន់តែរឹងមាំសម្ដៅចូលរួមអភិវឌ្ឍប្រទេសយើងទាំងអស់គ្នានិង3សូមមេត្តាជួយបង្ការទប់ស្កាត់និងដោះស្រាយទំនាស់ផ្សេងផ្សេងក្នុងក្របខ័ណ្ឌព្រះពុទ្ធសាសនាដែលកើតឡើងតាមវត្តអារាមមួយចំនួនលើកម្ពស់តម្លៃសាសនាសម្ដៅធ្វើយ៉ាងណាបង្កើនចំនួនពីសំណាក់ពុទ្ធសាសនិកជនកាន់តែខ្លាំងឡើងថែមទៀតសម្តេចព្រះរាជាគណៈប្រមន្ត្រីស្ដង់ព្រះភិរានុទេរៈគ្រប់ក្រងជាទីគោរពអធិគណៈកម្មការទី4នៃរដ្ឋាភិបាលជាអ្នកតំណាងរាជមណ្ឌលខេត្តកំពង់ចាមនិងជាអនុប្រធានទី1ក្រុមការងារចុះជួយខេត្តកំពង់ចាមនិងលោកគឹមទៀងជាទីគោរពដល់កំពង់សូមគោរពហើយជាដំអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកគឹមទៀងអាយុបានលោកគ្រូសមាជិកសមាជិកាប្រតិភិយារដ្ឋភិយាសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តហើយបងគឹមចមោជាទីគោរពរាប់អានជាបាទមានកិត្តិយសសូមគោរពអញ្ជើញអាយុបានគណៈអធិរាជ3គ្រប់ទងជាតិនៃព្រះរាជាណាចក្រកម្ពុជាyou
ីគុំក្រុមកណាត់ជុំសូមថ្វាយគុំសម្ដេចព្រះមហាសមិទ្ធាក្នុងនៃប្រទេសឧទ្ទិសមន្តនោះថ្ងៃសម្ដេចព្រះសង្ឃយុគនៃព្រះរាជាណាចក្រកម្ពុជាទីទីគោរពសក្ការៈដល់ពុទ្ធសូមថ្វាយគុំសម្ដេចព្រះគោតិកាប្រទេសមន្តផងលំហេងសម្ដេចព្រះសង្ឃយុគរងទី2នៃព្រះរាជាណាចក្រកម្ពុជាទីទីសក្ការៈដល់ពុទ្ធសូមថ្វាយគុំសម្ដេចព្រះវណ្ណរបស់ប្រទេសមន្តណយចក្រសម្ដេចព្រះសង្ឃយុគរងទី3នៃព្រះរាជាណាចក្រកម្ពុជាទីទីគោរពសក្ការៈដល់ពុទ្ធសូមថ្វាយបង្គំសម្ដេចព្រះមហារិញវង្សសាច់ចន្ទផលសម្ដេចព្រះសមាជិកគណៈសភាសង្ឃនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដល់ពុទ្ធសូមថ្វាយបង្គំសម្ដេចព្រះចក្រយាបានព្រះចក្រយាបានឈឹមមុខាសម្ដេចព្រះសមាជិកគណៈសភាសង្ឃទីគោរពសក្ការៈដល់ពុទ្ធសូមថ្វាយបង្គំព្រះជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះករុណាគ្រប់អង្គទីសក្ការៈសូមគោរពអេដាមហ៊ុនណេងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ប្រធានគណៈកម្មការទី4នៃរដ្ឋសភាជាតិនិងជាអ្នកតំណាងរាស្ត្រក្នុងខេត្តកំពង់ចាមនិងលោកជំទាវជាទីគោរពដល់គូស្គូសូមគោរពអេដាមពុទ្ធចម្រើនអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកជំទាវជាទីគោរពពុទ្ធបរិស័ទទាំងអស់ជាទីគោរពនៃជាទីមេត្រីនិងសៃយ៉ុនហៈសម័យថ្ងៃត្រូវនៅថ្ងៃទី13ខែមីនាឆ្នាំ2019គឺជាបានងារចាក់ស្ថាប័នកាលពីពេលថ្មីថ្មីកន្លងទៅនិងប្រពន្ធតំណែងរបស់ព្រះអនុគុណស្រុកកំពង់ជាមនៅសហការីផងដែរអង្គទីកោតអាសមេធាធិបតីតតិឧទ្ទេសបណ្ឌិតនុងងែតសម្ដេចព្រះទូតទីយ៉ាងអង្គលិហេសម្ដេចព្រះវណ្ណរតន៍ជ្រះសម្ដេចព្រះមហាប្រេងវង្សសៃទិនផលសម្ដេចប្រវត្តិវិទ្យានិងវត្តមានរបស់សម្ដេចគ្រប់ព្រះអង្គនិងឯកអង្គពុទ្ធមិនអាចកាត់ថ្លៃបានសម្រាប់អង្គទីងារបរោកាសនេះតាមនាមអតីតកាលរបស់ប្រទេសជាតិយើងបានបញ្ជាក់ថាក្នុងរបបដឹកនាំរបស់ខហើយព្រះពុទ្ធសាសនាក៏ត្រូវបានសង្គ្រោះឲ្យរស់រានបានជាមួយនឹងការរស់រានមានជីវិតរបស់ប្រជាជនខ្មែរទូទាំងអំពីស្ថានភាពព្រះពុទ្ធសាសនានៅខេត្តកំពង់ចាមចាប់តាំងពីក្រោយថ្ងៃរំដោះប្រទេសក្រោយការរំដោះប្រទេសវត្តអារាមនិងជាតិជាចាប់ពីការរៀបចំដោយមិនមកថាគឺចាប់ពីក្រោយឆ្នាំ1979មកគណៈសង្ឃខេត្តកំពង់ចាមដឹកនាំព្រះអង្គបានដឹកនាំសហគមន៍សង្ឃខេត្តរហូតដល់9ទៅតាមស្មារតីសន្តិភាពរបស់គណៈសង្ឃខេត្តដែលបានបោះឆ្នោតជ្រើសតាំងសង្ឃខេត្តបន្តបន្តមកតាមនោះបាទទូបីប្រគល់រដ្ឋទី1ចំណងទី2ប្រគល់តាមសង្ឃនិងជាប្រធានសង្ឃខេត្តក្រោយមកបន្ទុកអំណាចប្រភេទគណៈសង្ឃខេត្តត្រូវបានណែនាំឲ្យរៀបចំមានព្រះមេគុំនិងសក្ការីឡើងខេត្តព្រះអង្គបានដឹកនាំគណៈសង្ឃគ្រប់ដល់ថ្ងៃដែលព្រះអង្គប្រទូលថ្នាក់ទី3ជាព្រះមេគុំសង្ឃាប្រឡាក់គុណប្រឡាក់គុណព្រះគ្រូជាសង្ឃាជាព្រះមេគុំគុណព្រះខាងជាព្រះសមុគុណជំនួសថ្ងៃដែលព្រះអង្គប្រទូលអនិច្ចកម្មព្រះសក្ការីគុណខេត្តក្នុងចំនួនព្រះមេគុំព្រះរាជាគណៈថ្នាក់ទី3ជាព្រះរាជាថ្វាជាព្រះនៃត្រោព្រះនៃខោរំទី4ព្រះបំព្រៃជាងបានដឹកនាំបន្តរហូតដល់ថ្ងៃនោះជាព្រះនិកសក្ការបាឡាត់គុណព្រះធម្មថោគុណព្រះធម្មសារវងសាវរៈព្រះរាជាគណៈអង្ការគុណនិងព្រះសិរីមេទីយិងសិង្ហៃព្រះរាជាគណៈថ្នាក់កិត្តិយសព្រះរាជ
គណៈផ្នែកកិច្ចនោះត្រូវបានបំលែងតាមសមាជិកមន្ត្រីសង្ឃបច្ចុប្បន្នគ្រប់អង្គគឺសុទ្ធតែបានឆ្លងកាត់ជីវភាពជាអ្នកពុះច្រើនព្រះវសាមានការយល់ដឹងជ្រៅជ្រះក្នុងវិស័យប្រពុតសាគឺព្រះបង្គំខ្ញុំបកការណាស្មារតីសូមប្រាប់ថ្លៃបង្គំសុខសំណាងព្រះមហាសូរីភាពតីក្រុមប្រាប់ថ្លៃបង្គំសំដេចព្រះពុទ្ធជាមិនប្រតិបត្តិអង្គិនទេព្រះសង្ឃជានាយកអរោទី2នៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពជាទីសក្ការៈសូមព្រះបរមរាជានុញ្ញាតនិងអនុញ្ញាតអំពីសម្ដេចជាអង្គម្ចាស់ដ៏គង់គុះក៏ដូចជាអង្គវិធីទាំងមូលដើម្បីបានអាននៅប្រកាសនៅព្រះរាជាប្រកាសសនីយបត្តិនិងប្រកាសសនីយបត្តិដែលមានក្រុមសាដើមទាំងស្រុងនិងជាប្រកបបន្ទាប់ដូចតទៅនេះព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រព្រះរាជាប្រកាសសនីយបត្រស្ដីពីការតែងតាំងមន្ត្រីសង្ឃនៃព្រះរាជាណាចក្រកម្ពុជាលេខ120 18មសរសុភៈមសតោពុទ្ធសករាជ2562មហាសករាជ1940ចលសករាជ1380ថ្ងៃអាទិត្យ16រោចខែមករាឆ្នាំចសម្រតិស័កពុទ្ធសករាជត្រូវនឹងថ្ងៃទី3ខែធ្នូឆ្នាំ2018សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានតែងតាំងភិក្ខុបោតាំងឆេងនាមឆៃយាឆន្ទភេកើតឆ្នាំ1970អាយុ48ឆ្នាំបួសបាន29វស្សានៅវត្តភ្នំជ័យគិរីភ្នំហាន់ជ័យឃុំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះបល្ល័ង្កនេកសត្ថាឲ្យឡើងទីជាព្រះនេកមុនីមេគុណខេត្តកំពង់ចាមតទៅត្រាស់បង្គាប់ត្រូវបានតែងតាំងភិក្ខុសៀងលៀងនាមឆៃយាព្រហ្មទេកើតឆ្នាំ1959អាយុ59ឆ្នាំបួសបាន38វស្សានៅវត្តសង្ឃរៀងសីខុំកោតតងួនស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមងារដើមជាព្រះវិន័យខគុណឲ្យឡើងទីជាព្រះបលាត់នេកសត្ថាខេត្តកំពង់ចាមតទៅត្រាស់បង្គាប់ត្រូវបានតែងតាំងភិក្ខុសាវិរៈនាមឆៃយាសច្ចបយោកើតឆ្នាំ1982អាយុ36ឆ្នាំបួសបាន16វស្សានៅវត្តខេមរវណ្ណបឹងស្នាយសង្កាត់សំបូរមាសក្រុងកំពង់ចាមខេត្តកំពង់ចាមងារដើមជាព្រះសមុគុណឲ្យឡើងទីជាព្រះវិន័យធរគុណខេត្តកំពង់ចាមតទៅត្រាស់បង្គាប់ត្រូវបានតែងតាំងភិក្ខុរស់លិញខុយនាមឆៃយាអត់នាមឆៃយាអត់របញ្ញោកើតឆ្នាំ1984អាយុ34ឆ្នាំបួសបាន13វស្សានៅវត្តកោះកែវឃុំព្រែកដំបូកស្រុកស្រីសន្ធរ
ចាមងារដើមជាព្រះលេខាគុណឲ្យឡើងទីជាព្រះពំមធគុណខេត្តកំពង់ចាមតទៅតរាបង្គាប់ត្រូវបានតែងតាំងភិក្ខុយីសៀងហៃនាមឆៃយ៉ាសុមេខបញ្ញោកើតឆ្នាំ1979អាយុ39ឆ្នាំបួសបាន20វស្សានៅវត្តព្រះពុទ្ធមុនីរាំងសីភូមិបោះថ្នល់ស្រុកចំការលើខេត្តកំពង់ចាមងារដើមជាព្រះគ្រូអនុគុណឲ្យឡើងទីជាព្រះសមុគុណខេត្តកំពង់ចាមតទៅតរាបង្គាប់ត្រូវបានតែងតាំងភិក្ខុសេងមៃលៈនាមឆៃយ៉ាសុខមោកើតឆ្នាំ1986អាយុ32ឆ្នាំបួសបាន15វស្សានៅវត្តភ្នំជ័យគិរីភ្នំហាន់ជ័យភូមិហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះលេខាធិការអនុគុណឲ្យឡើងទីជាព្រះលេខាគុណខេត្តកំពង់ចាមតទៅជាអ្នករងាប់អធិការនិងសហការគ្រប់គ្រងគរុផនសំមានដីលីវត្តអារាមនិងអបរំពុទ្ធសាសនិកជនឲ្យរៀនសូត្របដិបត្តិធម៌វិន័យមានបីដកជាគោលថ្ងៃច័ន្ទ11រោចខែកដិកឆ្នាំចសម្រាប់ឥសាពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី3ខែធ្នូឆ្នាំ2018សម្តេចព្រះមហាសង្ឃរាជព្រះអង្គតលេខានិងបរិយាចិញ្ចកទេពុងលេខ104ប្រកបបានឃើញនឹងឯកភាពថ្ងៃពុធ12កើតខែមករាឆ្នាំចសម្លឹកឥសាពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី19ខែធ្នូឆ្នាំ2018នាយករដ្ឋមន្ត្រីហត្ថលេខាមន្ត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតាមមន្ត្រីសង្ឃនៃព្រះរាជាណាចក្រកម្ពុជាលេខ159 19មោសរោថ្ងៃច័ន្ទ8រោចខែអាសាឍឆ្នាំចសម្រាប់ពិសាត្រូវនៅថ្ងៃទី28ខែមករាឆ្នាំ2019សម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាស្ដីពីពុទ្ធសាសនាជាសាសនារបស់រដ្ឋបានទ្រង់យល់ព្រះរាជក្រឹត្យចុះថ្ងៃទី29ខែមេសាឆ្នាំ2006ស្ដីពីការតែងតាំងសម្តេចព្រះមហាសង្ឃរាជបានទ្រង់យល់សង្ឃប្រកាសលេខ001-06មសរតតចុះថ្ងៃទី24ខែសីហាឆ្នាំ2006ស្ដីពីការកំណត់បែងចែកភារកិច្ចសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះមហាសង្ឃរាជនិងសម្តេចព្រះមហាសមិទ្ធាធិបតីសម្តេចព្រះសង្ឃនាយកបានទ្រង់យល់តាមសំណើលេខ009-19សាលោកាជោចុះថ្ងៃទី22ខែមករាឆ្នាំ2019របស់គណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាតរះបង្គាប់ត្រូវបានតែងតាំងភិក្ខុគង់វិជ្ជាការនាមឆៃយ៉ាគណៈសន្តរោកើតឆ្នាំ1981អាយុ38ឆ្នាំ
ពុះបាន17វស្សានៅវត្តខែជ័យភូមិអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះរាជាគណៈថ្នាក់កិត្តិយសហើយឡើងទីជាព្រះគ្រូសង្ឃមុនីអនុគុណស្រុកកំពង់សៀមតទៅជាអ្នករងាប់អភិករនិងសហការគ្រប់គ្រងគរុខ្វាន់សំមានដីលីវត្តអារាមនិងអបរំពុទ្ធសាសនិកជនឲ្យរៀនសូត្របដិបត្តិធម៌វិន័យមានបីដកជាគោលថ្ងៃច័ន្ទ800ខែពុស្សឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី28ខែមករាឆ្នាំ2019សម្តេចព្រះមហាសង្ឃរាជប្រពន្ធលេខានិងព្រះរាជលញ្ញកទេពងលេខ76ប្រកបានឃើញនឹងឯកភាពថ្ងៃច័ន្ទ13ខែមិថុនាឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី4ខែមិនិលឆ្នាំ2019នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន19សលោកាចោប្រកបគណៈសង្ឃពុទ្ធសាសនាកម្ពុជាត្រូវបានតែងតាំងភិក្ខុធីម៉ាន់នាមថៃយ៉ាអន្តមនីកើតឆ្នាំ1937អាយុ82ឆ្នាំពុះបាន32វស្សានៅវត្តនគរបាជ័យក្នុងភូមិអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះចៅអធិការហើយឡើងទីជាព្រះឧបជាប្រចាំស្រុកកំពង់សៀមតទៅសម្រាប់ដោយខាងក្រោមត្រូវបានតែងតាំងភិក្ខុបានកុសលនាមឆៃយ៉ាសវណ្ណជោតកើតឆ្នាំ1961អាយុ58ឆ្នាំពុះបាន30ខែនៅវត្តពោធិញ្ញាណរាមទួលស្រែភូមិកោះរកាស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះធម្មធរអនុគុណហើយឡើងទីជាព្រះវិន័យធរអនុគុណស្រុកកំពង់សៀមតទៅសម្រាប់ដោយខាងក្រោមត្រូវបានតែងតាំងភិក្ខុជីសំណាងនាមឆៃយ៉ាចន្ទធេរោកើតឆ្នាំ1985អាយុ34ឆ្នាំពុះបាន14វស្សានៅវត្តអន្តកោសីភូមិកោះសំរោងស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះសមុអនុគុណហើយឡើងទីជាព្រះធម្មធរអនុគុណស្រុកកំពង់សៀមតទៅសម្តេចដោយខាងក្រោមត្រូវបានតែងតាំងភិក្ខុសេងវេយៈនាមឆៃយ៉ាសុខមោកើតឆ្នាំ1986អាយុ33ឆ្នាំពុះបាន15វស្សានៅវត្តភ្នំជ័យគិរីភូមិហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះលេខាធិការអនុគុណហើយឡើងទីជាព្រះសមុអនុគុណស្រុកកំពង់សៀមតទៅសម្រាប់ដោយខាងក្រោមត្រូវបានតែងតាំងភិក្ខុចិនសាវឿននាមឆៃយ៉ាសវណ្ណភេកើតឆ្នាំ1982អាយុ37ឆ្នាំពុះបាន17វស្សានៅវត្តពោធិញ្ញាណគុលឧត្តមក្រឡាភូមិអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមងារដើមជាព្រះចៅអធិការ
ឲ្យឡើងទីជាព្រះលេខាធិការអនុគុណស្រុកកំពង់សៀមតទៅជាអ្នករបបអភិកោនិងសហការគ្រប់គ្រងគរុបនសំមានដីភ្លីវត្តអារាមនិងអបរំពុទ្ធសាសនិកជនឲ្យរៀនសូត្របដិបត្តិពោវិន័យមានបីដកជាគោលថ្ងៃច័ន្ទ100ខែពុស្សឆ្នាំចសម្រិទ្ធិសាពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី21ខែមករាឆ្នាំ2019ជួបសម្តេចព្រះសង្ឃនាយកហត្ថលេខាណត្រាអំលីមហេងបានឃើញនឹងឯកភាពថ្ងៃសុក500ប្រណិតព្រះមនីប្រធានខេត្តកំពង់ចាមព្រះចារ្យាដំសៀមលៀងព្រះមានសត្វថាប្រផលិតផលខែព្រះផងសាររួមសារៈព្រះវិសុទ្ធមនីរួមនិភួយព្រះសិរីវិទ្យាសង្ហៃព្រះគ្រប់សិរីមេញសំស្រុកគុំសៀមព្រះគ្រូគុំវិជ្ជាព្រះគ្រូភីម៉ាន់ព្រះគ្រូបានទសោព្រះគ្រូជីសំណាព្រះគ្រូសេមិលៈព្រះគ្រូចិនសវឿនព្រះរាជាណាចក្រកម្ពុជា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 ព្រះ
ខ្ញុំសូមតាមការបំលប្រាណរបស់ជោគជ័យតែតែយើងជាឧស្សាហ៍ហៅកម្មនៃយោអានលក្ខណ៍ទេអមួយជីវិតបានដល់ខ្លួនខ្ញុំទៅបាច់ក្រុមនេះអត់ទេអត់បានជួយនេះទេតែប្រាជ្ញាដែរសម័យនេះតែចូលនាំដាក់ហើយប្រឹងដាក់ជាស្រីតែយើងលត់តាមនេះអត់មានស្ដាប់រត់ចោលយ៉ាងលោកចោលយើងទឹកធ្វើបំណងតារៈរបស់ជាតិយើងបងប្អូនយើងមិនអាចទៅបានណាហើយមិនអាចយើងមនុស្សតែទីសម្រាប់ការយើងចង់មានមនុស្សបាយការថាជាឡើងនៅវត្តនេះជួយស្មានណាអរគុណមើលថាហើយដល់ដល់ចាក់នេះក៏ឥឡូវឯងតាមយើងតាមតាមណាទីកត់ទៅទៅព្រះបតាវិញទៅស្កានាគុណប្រាប់វត្តគុណសម្បត្តិព្រះមហាទូលជាទឹកដីទឹកទឹកមកទឹកលោកណែប្រតាំងយុគនៃបរិជាតិកម្ពុជាជាទីប្រុសនៃបរិជាតិកម្ពុជាជាទីប្រុសប្រសារបស់ប្រុសទូលសូមថ្លែងអង្គមប្រសាងយុគរងទី3នៃបរិជាតិកម្ពុជាជាទីប្រុសប្រសាងសូមថ្លែងអង្គមសម្ដេចព្រះរាមចន្ទយាសម្ដេចព្រះរាជាគណៈឯកឧត្តមលោកជាលោកអញ្ញាលោកត្រីសិលវ័នសរតីមានញោមពុទ្ធបរិស័ទមួយឈួយសកម្មសិទ្ធិអស់ជាទីគោរពនិងជាទីនិមិត្តជាបឋមអនុញ្ញាតឲ្យទូព្រះបន្ទាជើងចំពោះព្រះរាជវត្តមានព្រះវត្តមាននិងវត្តមានដល់អរគុណរបស់ប្រជាព្រះសង្ឃយុគសម្ដេចព្រះសង្ឃយុគរងសម្ដេចព្រះករុណាព្រះអង្គឯកឧត្តមលោកជាលោកអង្គាលោកមន្ត្រីពុទ្ធសាសនិកជួនមកបន្តទៀតគឺកំណាលោកគ្រូអ្នកគ្រូបាទតបទៀតទី4គឺសិស្សានុសិស្សកាយរិទ្ធទី5សិស្សានុសិស្សកបាក្រហមទី6សហភាពសហព័ន្ធយុវជនកម្ពុជាស្រុកទី7សម្ព័ន្ធភាពយុវជនកម្ពុជាស្រុកទី8ឧបត្ថម្ភសិក្សាវិសាស្ត្រតំណាងក្រុមកម្លាំងប្រដាប់អាវុធទី10ក៏គឺអាទី2កម្ពុជាជាលោកក្រុមតត្រូទី3តកបាសហគមន៍ទី6សាទី8គឺឧបត្ថម្ភដល់សិក្សាវិសាស្ត្រតំណាងបតនាគ្រប់បានអឡំលេខជំនឿអស់រោគទន្ត្រីទាំងអស់ដែលបានចូលរួមក្នុងអង្គទីនេះសូមបានបកបទៅដោយពុទ្ធសាសនI'm gonna go get some more.
តែបើមិនមានទេអាណាទាំងអស់មកបដិសថានៅក្នុងទីនេះតាមមិនមានប្រាក់ព្រំបកប្រតិភពជ័យសេរីនិងស្វាមហាបសារវាយចំពោះចំណាត់សម្ដេចព្រះអង្គចៃបានទឹកពេញមួយជាសម្ដេចព្រះអង្គទ្រង់តាមទឹកធរសម្ដេចព្រះចុះចំបិទជើងរបស់តាមមិនមានជួយស្រោចស្រង់ប្រព័ន្ធដើម្បីចំពោះព្រះអង្គI'm sorry.
បញ្ញាគង់ណាគឺដល់ខាងខាងក្នុងក្រុមដែលបញ្ញាគេណាបញ្ញាគេណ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 ាគេនៅបងប្អូនអត់មានបានមីក្រូខ្ញុំសូមប្រកាសជំរាបជូនដល់អ្នកស្រុកបន្តបន្ទាប់ទៀតបាទសូមគោរពអញ្ជើញតាមផែនការដែលបានរៀបចំទុកបាទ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 
ដែលជាប្រធានកម្មវិធីក្រុមគាត់ខេត្តក្នុងឱកាសពេលនេះនឹងសូមរដ្ឋធានីគាត់នឹងគោរពជឿទៅតាមការគួរបន្ទាប់ពីឯកឧត្តមគណៈសេដ្ឋីឯកឧត្តមលោកសុធាអង្គរដ្ឋស្រីដែលបានរៀបចំរួចហើយគឺថាសូមជឿទៅតាមការគួរបាទthe
មកណាអរមានបុកទៅដល់មកណាបានណាទេកោតេទេទេអើបានមកគ្រប់